ពិនិត្យសុខភាពក្រោយសម្រាលផ្ដល់ប្រយោជន៍ដល់ម៉ាក់ម៉ាក់មិនតិចទេពិនិត្យសុខភាពក្រោយសម្រាលជារឿងចាំបាច់សម្រាប់ម៉ាក់ម៉ាក់គ្រប់រូបដើម្បីតាមដានសុខភាពរបស់ខ្លួនយើងធម្មតានៅពេលម៉ាក់ម៉ាក់សម្រាលកូនរួចបានមួយរយៈគ្រូពេទ្យនឹងណាត់ម៉ាក់ម៉ាក់ឲ្យជួបតាមដានសុខភាពហើយការពិនិត្យសុខភាពក្រោយសម្រាលនេះផ្ដល់ប្រយោជន៍ដល់ម៉ាក់ម៉ាក់ច្រើនតាមការឲ្យដឹងពីមន្ទីរពេទ្យកាឡាម៉ែតនៅរយៈពេល1ខែកន្លះក្រោយសម្រាលកូនម៉ាក់ម៉ាក់គ្រប់រូបត្រូវតែទៅជួបវេជ្ជបណ្ឌិតជំនាញគ្រូពេទ្យកំណត់យកពេលវេលានេះសម្រាប់ណាត់ជួបដោយសារជារយៈពេលដែលរាងកាយនិងស្បូវស្ត្រីត្រឡប់មកសភាពដើមវិញអត្ថប្រយោជន៍នៃការពិនិត្យសុខភាពក្រោយសម្រាល1ពិនិត្យមើលស្នាមរបួសដែលមានក្រោយសម្រាលថាតើជារបួសជាសះស្បើយល្អឬនៅ2ពិនិត្យមើលសន្តានម៉ាក់ម៉ាក់ថាតើមានបញ្ហាអ្វីឬអត់ពេលបំបែកដោះកូន3ពិនិត្យមើលមាត់ស្បូននិងស្បូនថាតើវាត្រឡប់មកសភាពល្អដូចដើមឬនៅ4ពិសេសនោះក៏ជាពេលវេលាមួយសម្រាប់ពិគ្រោះពីការពន្យាកំណើតផងដែរព្រោះនេះជារយៈពេលដែលប្តីប្រពន្ធរស់នៅជាមួយគ្នាបានវិញហើយតាំងយល់ច្រឡំថានេះជារយៈពេលដែលគ្មានការបង្កកំណើតថ្មីដែលតែតើធ្វើស្ត្រីមានផ្ទៃពោះជាថ្មីដែលមិនមានការគ្រោងទុកជាមុន5ពិនិត្យមើលអំពីសុខភាពម៉ាក់ម៉ាក់ផ្ទាល់ថាតើម៉ាក់ម៉ាក់បានសម្រាកគ្រប់គ្រាន់ឬទេនិងបានញ៉ាំចំណីអាហារល្អគ្រប់គ្រាន់សម្រាប់ខ្លួននិងកូនហើយឬនៅហេតុដូចនេះម៉ាក់ម៉ាក់គ្រប់រូបក្រោយពីសម្រាករយៈពេល6សប្តាហ៍គួរតែពិនិត្យជាមួយគ្រូពេទ្យជំនាញឲ្យបានត្រឹមត្រូវដើម្បីធានាបាននូវសុខុមាលភាពមាតាក្រោយសម្រាល